ចឹងដំបងតើស្រួលមើលឃើញណាយើងពួន5គ្រាប់នេះមានយើងពួនក្លំ7មិនដែរទឹកបាទណាយើងពួនជាក្លំយើងពួនក្លំហើយមិនដែរទឹកវាពិសេសយ៉ាងម៉េចបាទចូលជំរាបថាកាលពេលនឹងអត់ដែរទេមិនកុហកបោកប្រាស់ទេណាមិនចង់បានលុយទេប៉ុន្តែគឺពូកែស័ក្តិសិទ្ធិណាយកទៅថែរក្សារកស៊ីណាសនុកសុខសប្បាយសុខចម្រើនណាការពារគឺ100គុណបើនៅក្នុងនេះគឺ5គ្រាប់តែតែទឹកនេះអានឹងតម្លៃផ្សេងបើជាមិនចែកជូនឲ្យទេប៉ុន្តែចែកក៏ចែកក្នុងតម្លៃខ្ទង់ពាន់ដុល្លារដែរហើយបើអត់តន់សោកខ្ញុំដាក់តូចតូចនោះខ្ញុំដាក់បង្ហាញមើលតើវាខុសគ្នាមិនមានអ្នកថាសួរខ្ញុំថាមិនលោកគ្រូលោកតាដើរប្រាក់អានាងពួនក៏ងោកខុសគ្នាមិនបានលក់តម្លៃ50ហើយសោកហើយនោះខ្មៅខ្មៅនោះនាងពួនក្លំ7ស្ដៅហើយនឹងមានមិនដល់150ខុសគ្នាមិនហើយនេះនៅ3គ្រាប់នៅចិត្តគ្នានឹងហើយនឹង5គ្រាប់ទៀតណាមើលតើអាហ្នឹងក៏តម្លៃផ្សេងដែរបាទនិយាយទៅពី500ឡើងបាត់ទៅហើយហ្នឹងហើយពួកអីរបស់ល្អគឺថ្លៃហើយការពារអាយុជីវិតទ្រព្យសម្បត្តិណាឲ្យអ្នករកស៊ីចម្រុងចម្រើនបើសិនជាគ្រាន់ថាជាដុំឈើមួយដុំប៉ុនមួយដៃប៉ុនមួយជើងយកទៅអត់ប្រយោជន៍នោះចាំបាច់ចំណាយលុយអីច្រើនទៅថ្នាក់ហ្នឹងដោយសារខ្ញុំចង់យកបច្ច័យហ្នឹងយកមកធ្វើបុណ្យណាយកមកធ្វើបុណ្យទេអ្វីដែលខ្ញុំដាក់បើខ្ញុំនិយាយពូផោកុហកបោកប្រាស់សូមឲ្យទេវតាប្រាមចុះណាតែប៉ុណ្្នឹងទេអ្នកខ្លះសិតអីយកលុយមកដាក់កប៉ៅចាយអស់លោកស្គាល់ខ្ញុំតិចពេកហើយរៀនមើលច្បាស់ណារូបខ្ញុំប្រហោះសឹងតែគ្រប់ទាំងរូបហើយខ្ញុំអត់ចេះមើលចេះទាយទេព្រោះខ្ញុំអត់មានគ្រូម៉យទេប៉ុន្តែគ្រាន់តែខ្ញុំល្មមណាអស់លោករោមិនតន់ខ្ញុំទេអស់លោកមានលុយមានមាសណាមានពេជ្រលោកចាំទិញពេលណាបានស្មើហ្នឹងប៉ុន្តែអស់លោកមកជីវរបស់ខ្ញុំប្រហែលជាគ្មាននិស័យទេព្រោះអស់លោកលុយអស់លោកវាមានតម្លៃជាងអាយុជីវិតអស់លោកណានិយាយចឹងហ្មងដាក់ឲ្យធ្ងន់តិចហ៎ពលរបស់នេះតើលោកមានជំនឿព្រោះថាវាថ្លៃជាងអាយុជីវិតលោកបាទអស់លោកជួនកាអសមត្ថភាពខ្លាំងណាពេលខ្លាលើកដៃសាភះដែរណានិយាយចឹងហ្មងណាលើកដៃសាភះសុំដែរណាអរគុណណាជូនពរសុខចម្រើនទាំងអស់គ្នាទាំងរូបខ្ញុំបាទ